ទស្សនាយើងនរគ្នាសស្វាគមន៍មកកាន់ channel គង្គុនអេកអែររបស់ខ្ញុំនៅក្នុងវីដេអូនេះផងដែរខ្ញុំចង់បង្ហាញឬក៏ណែនាំបងប្អូនតាក់ទងជាមួយនឹងការ claim airdrop ថ្មីបាទប្រជិញនេះគេហៅថា OX Astra បងប្អូនណាបាទតែប្រជិញ OX Astra នេះវាតាក់ទងជាមួយនឹង game Cross Chain បាទប្រជិញមួយនេះគឺអែមែនតើហើយខ្ញុំបាន review វាមើលហើយគឺថាទំនងមែនតើបងប្អូនណាបាទហើយវាគឺ early stake ទៀតបាទមានន័យថាវាថ្មីមែនតើដំបូងគេបងប្អូនអាចមើលវីដេអូនេះបានបងប្អូនអាចជួញក្នុងការធ្វើ airdrop វាបានយក airdrop វាបានបងប្អូនបានគ្រាន់តែធ្វើការ connect wallet ហើយនឹងចូលទៅ daily check in វាទេបាទគឺស្រួលមែនតើហើយខ្ញុំនឹងធ្វើការណែនាំពីដំបូងទៅតែបងប្អូនធ្វើមិនទៅអាចធ្វើវាបានបាទបច្ចុប្បន្ននេះគឺខ្ញុំបានធ្វើវាដូចជាបានមួយថ្ងៃបងប្អូនបាននេះដូចជាមួយថ្ងៃហើយនេះខ្ញុំបានផាន់2000ផាន់ជាងហើយបាទខ្ញុំបន្តពីខ្ញុំធ្វើទៅខ្ញុំគិតថាសំណងល្អចុះបាទខ្ញុំសុខចម្រើនចិត្តធ្វើវីដេអូនេះចែកជូនដល់កាន់បងប្អូនទាំងគ្នាណាយេអញ្ចឹងសម្រាប់បងប្អូនថ្មីថ្មីដែលបានមើលវីដេអូនេះបងប្អូនបាទបងប្អូនថ្មីថ្មីអាចបានមើលវីដេអូនេះដំបូងបងប្អូនត្រូវការបាទបងប្អូនត្រូវការបើក browser មួយមកបាទហើយ browser ហ្នឹងបងប្អូនត្រូវការ connect wallet ណាបាទ connect walletMetamask ឬ connect អីយ៉ាងណាហើយបងប្អូន copy link នៅខាងក្រោមវីដេអូ description ឬក៏នឹង pin comment ដែលខ្ញុំបានដាក់បាទហើយផាសវាមកនេះ link ហ្នឹងណាបាទហើយបងប្អូន enter វាចេះមកយេអញ្ចឹងខ្ញុំនឹងធ្វើ step ដំបូងជូនបងប្អូនថាដំបូងបំផុតគេធ្វើម៉េចអញ្ចឹងគេត្រូវការធ្វើបែបហ្នឹងបងប្អូនបាទនេះ copy link ហ្នឹងមកណាដែល link ហ្នឹងគឺមានផ្ទុក referral code យេអញ្ចឹងបងប្អូនមកដល់ហ្នឹងហើយបងប្អូនធ្វើមិនទៀតយេគឺបងប្អូននេះវាinterface វាចេញមកបែបហ្នឹងបងប្អូនមើលខាងលើនេះគេដាក់ថា connect wallet គេហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនត្រូវការ connect វាសិនចុច connect វាចេះមកបាទហើយយើងយក MetaMask មកអញ្ចឹង browser បងប្អូន connect wallet អី per wallet អីបងប្អូនអាច connect wallet ហ្នឹងបានណាយេសម្រាប់ទូរស័ព្ទដៃយើងពិបាកបន្តិចហើយតែបើ computer គឺស្រួលបងប្អូនណាបាទ computer អញ្ចឹងបងប្អូនត្រូវការរងចាំវាបែបហ្នឹងហើយបងប្អូនចុចពី connect confirm យេហើយបងប្អូនរងចាំសាច់ចុច sign inអញ្ចឹងបងប្អូនសាញ់អ៊ីនទៀតបាទទៅតាមហ្នឹងមកនេះយើងសាញ់អ៊ីនចូលទៅកាន់ OX Astra ហ្នឹងណាបាទយេបន្តមកទៀតបងប្អូនជួយនេះជួយសាញ់អ៊ីនក្រាននេះមកយេហើយរងចាំបន្តិចវាកំពុងតែឲ្យយើងចូលទៅកាន់របស់វាយេអញ្ចឹងបងប្អូនអរគ្នាគឺប្រជិញនេះគឺ early stake មែនតើបាទគឺដំបូងណា season 1នេះវាទើបតែ run season 1ទេគឺនៅថ្មីថ្មីអញ្ចឹងបើជាដែលថ្មីថ្មីអញ្ចឹងយើងចូលទៅនេះវាកំពុងអានេះហើយបងប្អូនទៅនេះ pilot វាកំពុងតែបង្កើត pilot សម្រាប់របស់យើងមួយហើយសម្រាប់អ្នកថ្មីចូលមកកន្លែងនេះគឺប្រហែលជាអត់ទាន់មាន point អីទេបាទហើយពីព្រោះនេះ address ថ្មីហើយបងប្អូនខ្លះប្រហែលជាអាចមាន point ខ្លះបាទនេះគឺ holding value គឺអត់មានទេអញ្ចឹងយើងចុច claim វាមកបាទអញ្ចឹងសំណួរសួរថាធ្វើមកទៀតនេះបងប្អូនឃើញដាក់ daily boost នេះអត់បងប្អូនបាទ daily boost នេះគឺយើងត្រូវការចុចកន្លែង daily boost ហ្នឹងមកបាទចុចលេខ daily boost ហ្នឹងដើម្បីអីបាទគឺដើម្បីយើងបានផាន់នេះកើនឡើងនេះបងប្អូនអរគ្នាបាទផាន់កើនឡើងបាទនៅក្នុង address នេះគឺអត់មាននេះទេបាទគឺអត់មានកាក់ទេបាទមានតិចតួចបាទប៉ុន្តែសំណួរសួរថាតើធ្វើម៉េចអញ្ចឹងបងប្អូនអរគ្នាខ្ញុំធ្វើវីដេអូធ្វើអានេះឡើងដំបូងគឺ link មកដល់កន្លែងហ្នឹងហើយនេះគឺជារបស់ខ្ញុំយេអញ្ចឹងបងប្អូនអរគ្នាឥឡូវខ្ញុំនឹងធ្វើនេះបងប្អូនមើលដល់គ្នាតើយើងចូល daily boost ហ្នឹងគឺចូលយ៉ាងម៉េចណាបាទអញ្ចឹងយើងចុច like daily boost នឹងមកបន្តទៅចុច like daily boost បងប្អូនវានឹង link មកដល់កន្លែងនេះយាយចាំមើលបាទនេះវាមកដល់កន្លែងនេះឃើញទេអញ្ចឹងនេះគឺជា chain មួយមួយបាទ chain មួយមួយមាន chain base បាទវាចាំមើលវាគេជាមួយនឹង chain base បាទ ethereum linear បាទ zkzin aob op ឃើញទេគឺមានច្រើនបាទមកញ៉ឹងខ្ញុំបាន claim ប្រមាណករណីដែរប្រមាណនេះបាទប្រមាណ chain ហើយឥឡូវខ្ញុំនឹង claim ជូនបងប្អូនមើលប៉ុន្តែបងប្អូនត្រូវមាននេះបាទត្រូវមានchain ទាំងអស់ហ្នឹងសម្រាប់កាត់ fee វាអូខេឥឡូវអានេះដូចខ្ញុំ claim ហើយមិញហ្នឹង OP OP ខ្ញុំដូចជា claim ហើយដែរហើយត្រូវចូល day 2របស់វាហើយនេះតៃកុបាទតៃកុខ្ញុំ claim ហើយដែរបាទ scroll ខ្ញុំអត់តាន់ claim ទេ scroll ថ្ងៃនៅ zone ឡើយឃើញទេ stake zone គឺយកអត់តាន់ claim អញ្ចឹងចូលទៅ claim ធ្វើម៉េចនេះមកជួយលេញ boost នេះបាទអញ្ចឹងបងប្អូនដល់គ្នាបងប្អូនត្រូវធ្វើទាំងអស់ណាបាទធ្វើទាំងអស់ជាពិសេសអ្នកដែល layer 3គឺត្រូវតែមានពាក្យហ្នឹងឯងដែលធ្វើ layer 3នេះ
បាទបងប្អូនដែលធ្វើប្រជិកលេយស្រីបងប្អូនធ្វើប្រជិកលេស៊ីបងប្អូនសតែមានគ្រប់គ្រាន់អស់ហើយបាទអញ្ចឹងបងប្អូនអាចឆ្លៀតមកធ្វើអានេះមួយទៀតដើម្បីបានបន្ថែមទៀតបងប្អូនណាបាទឥឡូវខ្ញុំនឹងធ្វើការឲ្យខ្ញុំនឹងតេស្តឲ្យបងប្អូនមើលមួយបងប្អូនគ្មានថាតេស្តគឺធ្វើយកហ្មងបាទនេះ scroll យើងចុចលេខប៊ូសនេះណាចុចលេខប៊ូសនេះមកបាទបន្តមកទៀតបងប្អូនជួយលេខប៊ូសបងប្អូនចាំបន្តិចឲ្យវា load pop up wallet យើងមកដើម្បីយើងធ្វើការបាទយើងធ្វើការចូលទៅ confirm វានេះ confirm នឹងគឺដើម្បីអីដើម្បីកាត់ fee បាទនេះយើងជួយ confirm នេះវាកាត់ fee អានេះដូចជា16សេនហ្នឹងឯងមកដល់គឺមិនច្រើនទេតិចមែនទេបាទយេបន្តមកវានឹង confirming ឲ្យយើងចែកឃើញបងប្អូនបាទ confirming ហ្នឹងយើងជួយខាន់នេះវាអញ្ចឹងមកបាទជួយ confirm វាconfirming អញ្ចឹងមកសូមមកមើល point នេះ2928បាទ2928 point អញ្ចឹងវាដាក់ confirm ចប់ដាក់ congregation ឃើញបងប្អូនបាទហើយ point នេះគឺកាលណាមិញឥឡូវឡើងដល់2953ឃើញវាឡើងអត់ជួយ close 1បាទព្រោះយើងឡើងណាអញ្ចឹងយើងធ្វើទៀតបាទយើងអូវធ្វើទៀតមកអានេះកាលណានេះ day 1ណាយើងចូល day 1អញ្ចឹងយើងធ្វើរហូតអញ្ចឹងមកគឺគេមាន bonus អីតាមហ្នឹងនេះរូបដល់ថ្ងៃទីប៉ុន្មានបានអីបាត់អីអញ្ចឹងមកបាទត្រីគឺ mental បាទ mental ខ្ញុំអត់ទាន់ធ្វើដែរឃើញអញ្ចឹងបងអញ្ចឹងធ្វើវិញចាប់ដើមធ្វើអញ្ចឹងយើងចុចលេខប៊ូសនេះអញ្ចឹងកាលណាវា0 day អញ្ចឹងគឺយើងអត់ទាន់ធ្វើវាទេបាទអញ្ចឹងយើងចុចប៊ូសវាចេះមកបាទគឺប្រចេកនេះថ្មីទេបាទខ្ញុំបានឃើញវាអញ្ចឹងក៏ខ្ញុំមើលទៅតំណងខ្ញុំចែកជូនបងប្អូនអស់គ្នា global airdrop ច្រើនអ្នកអស់គ្នាណាបាទអញ្ចឹងបងប្អូនកុំភ្លេច like follow share និងតាមដាន channel របស់ខ្ញុំតាមដាន YouTube បើមានអ្វីថ្មីចែករំលែកខ្ញុំនឹងចែកជូនបងប្អូនអស់គ្នាទៅបងប្អូនខ្មែរយើងអស់គ្នាបានចែកដឹងខាងនឹងច្រើនហើយទទួលបាន airdrop ពីនឹងដែរ yeah congrats គេបាទ wow នេះបានរហូតដល់30អីនេះបាទ30គុណអូខេអញ្ចឹងអានេះនេះបងប្អូននេះឃើញ24ម៉ោងគឺយើងចូលធ្វើ claim ម្ដងបងប្អូនម៉ោងដើរដល់កន្លែងនេះនេះខ្ញុំការ point យើងបងនេះ holding value នេះ point កានទៀតហើយបាទអញ្ចឹងខ្ញុំចូលទៀតអានេះមិនថាខ្ញុំអត់តន់មានកាក់ដល់នឹងទេអត់តន់មាន interim ទេបាទនេះ polygon zk បាទធ្វើនេះមួយទៀតអញ្ចឹងខ្ញុំធ្វើថាណាមានឲ្យបងមើល2-3សិនបាទអញ្ចឹងបច្ចៈសម្រាប់អ្នកធ្វើ layer 3គឺពេញបបហើយបាទពេញហឹងហ្មងចូលយក point នេះ2983ជាមួយវាកានបានមិនបាទពួកអស់គ្នាមកបងប្អូនបាទបច្ចេកនេះបងប្អូនចូល review មើលដល់ខ្លួនឯងបន្ថែមទៀតហើយខ្ញុំធ្វើចំណុចសំខាន់ជូនបងប្អូនទេបាទចំណុចសំខាន់គឺយើងធ្វើទៅវាមិនមើលទៅកន្លែងសំខាន់អញ្ចឹងខ្ញុំធ្វើជូនបងប្អូនហើយបងប្អូនគាត់និយាយរួមអត់ទៅធ្វើតាមការណែនាំខ្ញុំទៅអត់មានច្រើនទេការទៀត3000បាទបងប្អូនបាទឃើញទេឡើងរហូតអញ្ចឹងមួយថ្ងៃនេះពេលយើងថាយវាចេញយ៉ាងហ្នឹងបាទអាថ្មីវាចេញប៊ូសអញ្ចឹងអត់ទាន់មាននេះដូចគេប្រឡាស់បាទខ្ញុំធ្វើប្រឡាស់មួយទៀតហើយបងប្អូនមើលហើយចាំយើង review មួយទៀតហើយប្រជែងនេះបងប្អូនគឺវាតាក់ទងជាមួយនឹង Cosmic Contractor ទៀតហ្នឹងបងប្អូនបាទបងប្អូនណាខ្លះទៅលេង Cosmic បាទ Cosmic ខ្ញុំលេងបានរត់ដល់ point វាជិតជាង 1000 point ជាងហើយហើយយើងចូលទៅ claim cube claim អីនៅក្នុង Layer 3អែមែនទែនហើយมันចំណាយពេលច្រើនទេមក plan ដើម្បីបំពេញលក្ខខណ្ឌគេទៅមិនជាអ្នកលេង game ទេបាទនេះឡើងទៀតនេះឃើញហើយបាទអូបាន point ច្រើនហ្នឹងបងប្អូនបាទចូលវាមក24ម៉ោងក្រោយអានេះគឺជា daily test មួយបាត់នេះគេគាត់ចូលទៅ claim វាចឹងហ៎បាទអានេះបបនេះគឺខ្ញុំអត់មានទេបាទខ្ញុំនឹងខ្ញុំដាក់វាតាមក្រោយបាទ BOB នេះបាទអញ្ចឹងវាជាមើលវាមានច្រើន channel ដែរបងប្អូនបាទមួយថ្ងៃវាមានច្រើន channel ដែរអានេះមែនថានេះខ្ញុំអត់មានអត់ទាន់មានខ្ញុំនឹងបញ្ចូលវាក្រោយ claim តាមក្រោយហើយនេះខ្ញុំធ្វើហោដាក់អស់ហើយនេះអាចចេញម៉ោងខ្ញុំ claim ហើយឃើញបងប្អូនខ្ញុំធ្វើបានមួយថ្ងៃណាធ្វើបានមួយថ្ងៃឯងអូខេនេះឃើញធ្វើបានមួយថ្ងៃឃើញអានេះចេញម៉ោងអញ្ចឹងយេអញ្ចឹងស្អែកខ្ញុំនឹងធ្វើទៀតហើយបងប្អូនអ្នកដែលនេះបាទអ្នកដែលមើលវីដេអូនេះហើយឃើញធ្វើមកខ្ញុំយប់ហ្នឹងយើងឡេតយប់បន្តិចខ្ញុំកាត់វីដេអូទាំងយប់ជូនបងប្អូនស្អែកបងប្អូនបានមើលហើយបាទម៉ោង6កន្លះព្រឹកបានមើលហើយណាអូខេអរគុណច្រើនបងប្អូនអរគុណតែប៉ុណ្ណឹងទេខ្ញុំអត់ធ្វើច្រើនទេគ្រាន់តែចំណុចគោលបាទគ្រាន់តែបញ្ជាក់ថាអានេះគឺវា design មកគឺអែមខ្លាំងមែនទែនបាទបើយើងនិយាយចំទៅមកខ្ញុំ refresh ពីដើមមកនេះឃើញបងនេះយើង start វាមកវាតាក់ទងហ្គេមនេះហើយវានេះដល់ខ្ញុំនិយាយថាមិញហ្នឹងគឺ Cosmic មិញនេះបងប្អូននេះនេះ design Cosmic នៅនេះបាទនេះតែនេះតោះតាវានេះហ៎បាទបន្តិចប៉ុន្តែបងប្អូននេះឡើយវានិយាយនោះវា contractor វាចេញមកគឺហ្គេមល្បីហ្មងបងប្អូនបាទអែមខ្ញុំគិតថាប្រជិកនេះអាចនឹងមានគេចាប់អារម្មណ៍ច្រើន
ហើយវា early stage សម្រាប់យើងទាំងអស់គ្នាគឺ season 1ហ្នឹងណាបាទគឺបងប្អូនតន់ season 1ហើយអ្នកខ្លះគឺ claim airdrop អត់តន់អា season 1ទេតែឥឡូវនេះបងប្អូនអ្នកថ្មីបាទគឺតន់ហើយ season 1ហ្នឹងនេះ main originally season 1 season 2អញ្ចឹងយើងធ្វើចាប់ពី season 1ទៅហើយបាទអញ្ចឹងអែមអូខេបងប្អូនទាំងអស់គ្នា complete ធ្វើទាំងអស់គ្នាទៅបាទវាមិនចំណាយអីច្រើនប្រហែលទេហើយក៏ជាចំណេះដឹងថ្មីមួយដែរសម្រាប់បងប្អូនទាំងអស់គ្នាប៉ុន្តែត្រូវមានកុំព្យូទ័របងប្អូនបាទអត់កុំព្យូទ័របានបន្តិចណាបាទគាត់ design មកគឺខ្ញុំពេញចិត្តនឹងការ design របស់វាហ្មងបងប្អូនគឺ M cop ហ្មងបាទលយហ្មងបាទលយមែនតើហ្មងបាទខ្ញុំស្រឡាញ់ហ្មងគាត់ចេញ design ហ្នឹងរូបវានេះគាត់ថាយើងយកទៅធ្វើ profile ក៏ស្អាតដែរបាទគឺធ្វើស្អាតវា design មកស្អាតហ្មងខ្ញុំគាត់ថានឹងមានការតាក់ទាញច្រើនបច្ចេកមួយនេះ OX Astra នេះបាទអូខេអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទបើមានអីអាប់ដេតថ្មីទៀតខ្ញុំជម្រាបជូននៅក្នុងក្រុមឬក៏ធ្វើវីដេអូជូនបងប្អូនបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយបាយ